បាទអរុនសុស្ដីប្រិយមិត្ត30ដែលលេខជួបគ្នាសាជាថ្មីនៅក្នុងវគ្គព័ត៌មានប្រចាំថ្ងៃថ្ងៃនេះគឺយើងមានព័ត៌មានដូចជារាល់ថ្ងៃដែរហើយព័ត៌មានទី1នោះក៏តាក់ទងទៅនឹងការបៀតបៀនផ្លូវភេទតើការតើអ្វីទៅជាការបៀតបៀនផ្លូវភេទហើយការបៀតបៀនផ្លូវភេទមានប្រមាណទម្រង់ចា៎ការបៀតបៀនផ្លូវភេទដូចមិញអញ្ចឹងដូចគូប៉ះខ្ញុំមិញហ្នឹងគេហៅមិញហ្នឹងចា៎ហ្នឹងហើយហ្នឹងហើយចា៎ចា៎បាទលោកគូបើតាមខ្ញុំបានធ្លាប់ឃើញកម្មវិធីរបស់30 Daily យើងសម្ភាសជាមួយអ្នកជំនាញខាងនៅអង្គការខែគាត់រៀបរាប់ថារាល់ទង្វើណាដែលធ្វើឲ្យអ្នកទទួលមិនពេញចិត្តដូចជាការនិយាយពាក្យអាភាការប៉ះសាច់ឬក៏ប៉ះកន្លែងណាដែលអ្នកទទួលរងអំពើហ្នឹងគាត់អត់ពេញចិត្តឬក៏ធ្វើឲ្យគាត់អាម៉ាស់មុខហ្នឹងចាត់ទុកជាការបៀតបៀនផ្លូវភេទទេដឹងច្រើនមែនចា៎ព្រោះអីយើងខ្ញុំជាប្រិមិត្តរបស់30 Daily ចា៎ប្រិមិត្តរបស់30 Daily ចា៎ដោយលោកគូមិញអញ្ចឹងចាត់ទុកមិញជាការបៀតបៀនផ្លូវភេទហើយបាទបាទនេះគាត់ជាការលើកឡើងដៃគុណធីដឹងតាមរយៈការចែករំលែកពីកញ្ញាអាត់អៀតពិសាហើយគាត់គឺជាទីសំទុះគាត់គឺជាប្រធានកម្មវិធីជាន់ខ្ពស់នៃអង្គការខែអញ្ចឹងចង់ដឹងថាការបៀតបៀនផ្លូវភេទយ៉ាងម៉េចហើយមានប្រមាណទម្រង់កាន់តែច្បាស់នោះទៅតាមដានព័ត៌មានទាំងអស់គ្នាស្ទើរតែគ្រប់វិស័យការងារស្ត្រីតែងរងនៅការបៀតបៀនផ្លូវភេទតើអ្វីទៅជាការបៀតបៀនផ្លូវភេទហើយមានប្រមាណទម្រង់កញ្ញាអ៊ីតពិសាប្រធានកម្មវិធីជាន់ខ្ពស់នៃអង្គការខែកម្ពុជាដែលធ្វើការផ្នែកអំពើហិង្សាលើស្ត្រីនិងលក្ខខណ្ឌការងារបានប្រាប់ថាការបៀតបៀនផ្លូវភេទគឺជាទង្វើទាំងឡាយណាដែលមិនសុំទោសដែលគេមិនអនុញ្ញាតមិនចង់បាននិងធ្វើឲ្យអ្នកទទួលទង្វើនោះអាម៉ាស់មុខផិតភ័យនិងមិនសប្បាយចិត្តបាទសូមស្ដាប់សំឡេងរបស់កញ្ញាអ៊ីតពិសាការបៀតបៀនប្រភេទគឺជាទម្រង់ទាំងឡាយណាដែលជាទម្រង់ដែលគេមិនអនុញ្ញាតគេមិនស្វាគមន៍គេមិនចង់បានដែលពាក់ព័ន្ធជាមួយនឹងប្រភេទហើយធ្វើឲ្យអ្នកដែលទទួលនៅទម្រង់ទាំងអស់នោះមានអារម្មណ៍ថាអាម៉ាស់មុខណាផិតភ័យឬក៏មានអារម្មណ៍ថាមិនសប្បាយចិត្តនៅក្នុងនឹងដែរអានេះយើងហៅថាការបៀតបៀនប្រភេទការបៀតបៀនផ្លូវភេទមាន3ទម្រង់គឺធ្វើតាមពាក្យសម្ដីកាយវិការនិងការប៉ះពាល់រាងកាយហើយបើតាមសម្ដីរបស់កញ្ញាអៀតពិសាលក្នុងចំណោមវិស័យ3គឺវិស័យសំណង់រោងចក្រកាត់ដេរនិងវិស័យកំសាន្តដែលអង្គការខែបានចុះសិក្សាស្រាវជ្រាវកន្លងមកគឺឃើញថាស្ត្រីបម្រើការងារនៅក្នុងវិស័យកំសាន្តរងគ្រោះពីការបៀតបៀនផ្លូវភេទច្រើនជាងគេសំណួរមួយដែលចោទសួរថាក្រៅពីស្ត្រីតើបុរសទទួលរងការបៀតបៀនផ្លូវភេទដែរឬទេប្រធានកម្មវិធីជាន់ខ្ពស់នៃអង្គការ Care កម្ពុជាបានឲ្យដឹងថាមិនថានរណាភេទអ្វីឡើយឲ្យតែអ្នកទទួលរងអំពើនោះឯងមិនពេញចិត្តមិនសប្បាយចិត្តឬអាម៉ាស់គឺរាប់បញ្ចូលជាការបៀតបៀនផ្លូវភេទហើយបាទសូមស្ដាប់សំឡេងរបស់កញ្ញាអ៊ីតប្រសាម្ដងទៀតបរិសស្ត្រីគឺមានលទ្ធភាពឬក៏មានឱកាសនៅក្នុងការទទួលរងនៃការបៀតបៀនផ្លូវភេទដូចណែក្នុងនាមជាមនុស្សគឺយើងទទួលក្រន់តថាទម្រង់នៃការបៀតបៀនផ្លូវភេទដែលស្ត្រីទទួលប្រហែលជាមិនដូចបរិសទេដែលបរិសទទួលណែការស្រែកកំហកការពីការស្រែកកំហកឯនឹងគឺសិតតែធ្លាប់មានបបិសោទាំងអស់ណែប៉ុន្តែអ្វីដែលបងចង់ highlight ឬក៏អ្វីដែលបងចង់បញ្ជាក់សង្កត់បញ្ជាក់បន្ថែមគឺបបិសោដែលបរិសទទួលការបៀតបៀនផ្លូវភេទប្រហែលជាមិនដូចនឹងបបិសោដែលស្ត្រីទទួលការបៀតបៀនផ្លូវបើស្ត្រីនិងបុរសនោះជាបុគ្គលិកនៃស្ថាប័នណាមួយពួកគេអាចនឹងបោះបង់ការងារដោយសារតែអំពើអសីលធម៌ដែលនេះគ្រាន់តែជាការប៉ះពាល់មួយជ្រុងតូចប៉ុណ្ណោះនៅក្នុងសង្គមជុំវិញបញ្ហានេះអង្គការខែបានចុះផ្ដល់ការអប់រំតាមកម្មវិធីសិក្សាផ្សេងៗហើយអង្គការមួយនេះក៏កំពុងបញ្ជ្រាបព័ត៌មានក៏ដូចជាការអប់រំផ្នែកការរស់នៅដែលមិនមានអំពើហិង្សានិងការបៀតបៀនផ្លូវភេទនៅក្នុងខេត្តចំនួនមួយចំនួនដូចជាកោះកុងរតនគិរីមណ្ឌលគិរីនិងស្ទឹងត្រែងជាដើមពេលស្ត្រីជួបបញ្ហាដូចដែលបានរៀបរាប់ខាងលើស្ត្រីអាចទៅរកអន្តរាគមន៍ពីអាជ្ញាធរមានសមត្ថកិច្ចឬគណៈកម្មការស្ត្រីដើម្បីកុមារក្នុងមូលដ្ឋានរបស់ពួកគេចា៎អញ្ចឹងមែនបានន័យថាតើស្ត្រីឯងដែលរងការបៀតបៀនផ្លូវភេទណាចា៎ខ្ញុំមកទទួលណាទទួលអត់ហ្នឹងបាទអត់ទទួលឯហ្នឹងហ៎ទទួលចា៎ទទួលការបៀតបៀនផ្លូវភេទមិនមែនថាយើងហៅថាទៅលើផ្លូវភេទទេបាទស្វ័យការប៉ះគ្នាឬក៏ការឲ្យកដោទៅគ្នាការឲ្យកដោប្រសិនបានអ្នកនឹងអត់ពេញចិត្តចា៎បាទគោគេគិតថាជាការបៀតបៀនផ្លូវភេទដែរចា៎មួយទៀតលោកគូដែលយើងធ្លាប់ឃើញរាល់ថ្ងៃគឺនៅពេលដែលបរោះបរោះឬក៏ជនណាម្នាក់ដែលគាត់និយាយពាក្យលេងសើចតែបែបអហភាហើយអ្នកស្ដាប់ហ្នឹងក៏គាត់គិតថាទទួលយកអត់បានធ្វើឲ្យគាត់ខ្មាស់គេអញ្ចឹងអានឹងក៏អាចចាត់ទុកជាការបៀតបៀនផ្លូវភេទដែរ
ប៉ុន្តែបើសិនជាយើងលេងលេងទៅណាឧទាហរណ៍ខ្ញុំបាក់គុនធីអញ្ចឹងគុនធីសុបាយចិត្តនឹងទទួលសុបាយចិត្តនឹងលេងមិនដល់អាហ្នឹងគេមិនហៅថាជាការបិទបិទផ្លូវភេទទេចាចាឬត្រាតែគូមួយមួយខាងទៀតគេទទួលយកបានចាទទួលយកបានចាយើងងាកចេញពីបញ្ហាការបិទបិទផ្លូវភេទនេះយើងងាកទៅមើលនៅខាងជាក្រុងវិញទៅគូដែលចាប់អារម្មណ៍នៅតាមតំបន់ជាក្រុងធម្មតានៅពេលដែលយើងបងភ្លើងណាគឺគេគិតថ្លៃសម្រាប់នៅក្នុងនឹងតែម្ដងប៉ុន្តែចាបញ្ហាផ្ទះអ្នកដែលនៅជាក្រុងគឺសិនត្រីខាងក្រុមហ៊ុនសិនត្រីចោះទៅយកអត់ដល់ទីច្រើនច្រើនដីឡូចាតំបន់ដីឡូហ្នឹងគឺយកអត់ដល់ហើយអញ្ចឹងកន្លែងដីឡូហ្នឹងត្រូវបានអ្នកចិត្តខាងអ្នកនៅម្ដុំហ្នឹងយកសម្រាប់ទៅចោលកន្លែងហ្នឹងអញ្ចឹងហ៎ចាអញ្ចឹងចង់ដឹងថាទស្សនវិជ្ជានៃការចោលសម្រាប់នៅតំបន់ដីឡូជាក្រុងយ៉ាងណាយើងទៅតាមដានជាមួយគ្នាពេលក្រុមហ៊ុនសិនត្រីបញ្ជូនភ្នាក់ងាររបស់ខ្លួនទៅមិនដល់តំបន់ជាជ័យនៅរាជធានីភ្នំពេញដីឡូឬដីទំនេរនៅតាមមាត់ចាមាត់ផ្លូវសឹងតែគ្រប់ច្រកលហកនៃតំបន់នោះត្រូវខ្លាចជាអ្នកទទួលថ្មបាក់ចំនួនក្រុមហ៊ុនសំរាមបើទោះជាក្រុមហ៊ុនសិនត្រីបានទទួលកម្រៃដោយស្វ័យប្រវត្តិពីម្ចាស់ផ្ទះក៏ដោយដោយសារតែសិនត្រីចោះមិនដល់ក្រុមម្ចាស់ផ្ទះដែលភ័យច្រើនខ្វះការទទួលខុសត្រូវលើរឿងសំរាមនោះបានយកកាក់សំណល់តាមផ្ទះរបស់ខ្លួនទៅចោលពាសវាលពាសកាលលើដីណាដែលទំនេរគ្មានម្ចាស់ទោះបីកន្លែងនោះនៅក្បែរផ្ទះរបស់ខ្លួនក៏មិនលើកលែងដែរម្ចាស់ដីដែលត្រូវគេយកសម្រាប់មកចោលដោយមិនក្រែងចិត្តនោះដោយសារតែតកំណត់ទើបត្រូវបង្ខំចិត្តសរសេរពាក្យបំរាមដូចជាហាមចោលសម្រាប់ឬអ្នកខ្លះទ្រាំមិនបានរហូតដល់ថ្នាក់សរសេរពាក្យថាសត្វឆ្កែសត្វឆ្មាជាអ្នកចោលសម្រាប់ក៏មានពាក្យទាំងនេះស្ដាប់ទៅដូចជាមិនសមរម្យតែគឺសំដៅដល់អ្នកចោលសម្រាប់លើដីខ្លួនដែលមិនចេះគិតពីអារម្មណ៍របស់ម្ចាស់ដីធ្វើយ៉ាងណាឲ្យតែបានរួចខ្លួនតែម្នាក់ឯងតែទោះជាយ៉ាងណាពាក្យពេចទាំងនេះមិនអាចយកឈ្នះទម្លាប់ដោះស្លែដល់ក្រាស់នៃក្រុមអ្នកចោលសម្រាប់ទាំងនោះបានឡើយត្រឡប់ទៅនិយាយរឿងអ្នកទទួលខុសត្រូវប្រមូលសម្រាប់វិញជារឿយរឿយអាជ្ញាធរបាននិយាយសឹងតែសឹកមាត់ថានឹងដោះស្រាយបញ្ហានេះដែលភ្ជាប់នឹងការប្រមានក្រុមហ៊ុនសិនត្រីដែលជាក្រុមហ៊ុនផ្ដាច់មុខប្រមូលសម្រាប់ក្នុងរាជធានីដែលមានមនុស្សរស់នៅប្រហែលជា3លានអ្នកនេះសរុបមកមិនដឹងជាថ្ងៃណាវាត្រូវបានដោះស្រាយទេតើត្រូវបន្តម្ចាស់ដីដែលយកសម្ចាស់ម្ចាស់ផ្ទះដែលយកសម្រាមទៅចោលលើដីគេឬបន្តសិនត្រីមិនចោះមកយកសម្រាមឬបន្តអាជ្ញាធរបញ្ហានេះមានតែអ្នកមានលំនៅនៅជាក្រុងទេទើបយល់ច្បាស់បើឃើញថាសម្រាមសំទោសរឿងប្របាក់និយាយតិចចាក្រោកឡើងអត់តន់ស្លាស់កបាទឃើញថាសម្រាមពីផ្លូវជិះនៅជាក្រុងហើយជាផ្សេងគឺនៅដីដែលតនេប្រជាប្រដ្ឋគាត់ថាឆ្ងាយពេកក៏ចាប់ផ្ដើមបោះសម្រាមចោលពីទៅហ្នឹងទៅចាលោកគូបើតាមអ្វីដែលអ្នកនៅជាក្រុងបានគាត់រៀបរាប់ប្រាប់ហ្នឹងអ្នកខ្លះទៅក៏គាត់អត់យកទៅចោលនៅក្នុងដីគេគឺគាត់ដុតសម្រាមនឹងនៅម្ដុំផ្ទះគាត់ប៉ុន្តែដោយសារតែពេលខ្លះដុតទៅវាមានបញ្ហាផ្សែងអីហ៎អញ្ចឹងបញ្ហាចម្បងគឺនៅពេលដែលក្រុមហ៊ុនសិនត្រីចុះទៅយកដល់សម្រាមនៅផ្ទះគាត់ត្រូវកោអញ្ចឹងគាត់ត្រូវរកវិធីបើមិនមិនយកទៅដាក់នៅដីគេគឺត្រូវដុតឬក៏ត្រូវយកទៅចោលកន្លែងឆ្ងាយនេះជាបញ្ហាមួយអញ្ចឹងអ្វីដែលសំខាន់មានតែខាងក្រុមហ៊ុនយកដឹងថាខាងក្រុមហ៊ុនសិនត្រីគាត់បប្រតិបត្តិការទៅនៅក្នុងព្រំពេញឬក៏ជាក្រុងដែរអត់តែជាក់ស្ដែងដូចបានវីដេអូមកអញ្ចឹងគឺថាអត់ទៅដល់ទេណាអ្វីដែលសំខាន់មានតែក្រុមអាជ្ញាធរក្រុមហ៊ុនសិនត្រីក៏ដូចជាប្រជាពលរដ្ឋនឹងគឺសហការគ្នាទៅធ្វើយ៉ាងណាដើម្បីឲ្យសម្រាមទាំងអស់ហ្នឹងទៅកន្លែងមួយឆ្ងាយឬក៏រកវិធីណាផ្សេងដើម្បីលុបបំបាត់វាចា៎អរគុណសម្រាប់ព្រឹកនេះចា៎ព័ត៌មានសម្រាប់ថ្ងៃនេះក៏របស់យើងក៏បានដល់ទីបញ្ចប់ហើយចង់ជាមាត់ចា៎ចាអញ្ចឹងដល់ពេលនេះយើងខ្ញុំទាំងពីរអ្នករួមនឹងក្រុមការងារសូមជម្រាបលាជួបគ្នានៅវគ្គក្រោយគឺ The Front Page ជាមួយនឹងក្រុមការងារផ្សេងណាចា